ลีอองเคลสำคัญจำนวน20ដែលយើងអាចប្រើដើម្បីរៀបរាប់នរណាម្នាក់វីដេអូទី3 What is Sophie like? What is Sophie like? តើ Sophie ជាមនុស្សប្រភេទណា 1. He is a brilliant person. He is a brilliant person. គាត់ជាមនុស្សឆ្លាតវៃឬមានទេពកោសល្យម្នាក់ 2. He is a wise person. He is a wise person. គាត់ជាមនុស្សដែលឆ្លាតវៃឬមានប្រាជ្ញាម្នាក់ 3. He is a studious person. He is a studious person. គាត់ជាមនុស្សដែលឧស្សាហ៍រៀនសូត្រម្នាក់ 4. He is a creative person. He is a creative person. គាត់ជាមនុស្សដែលមានគំនិតច្នៃប្រឌិតម្នាក់ 5. He is an artistic person. He is an artistic person. គាត់ជាមនុស្សដែលពូកែខាងសិល្បៈម្នាក់ 6. He is a foolish person. He is a foolish person. គាត់ជាមនុស្សដែលឆោតល្ងង់ឃ្លោម្នាក់ 7. He is a funny person. He is a funny person. គាត់ជាមនុស្សដែលកំប្លែងឬពូកែធ្វើឲ្យគេសើចម្នាក់ 8. He is a sociable person. He is a sociable person. គាត់ជាមនុស្សដែលរាក់ទាក់ឬមានទំនាក់ទំនងល្អជាមួយមនុស្សដទៃទៀត 9. He is an outgoing person. He is an outgoing person. គាត់ជាមនុស្សដែលរាក់ទាក់ឬមានទំនាក់ទំនងល្អជាមួយមនុស្សដទៃទៀត 10. He is a friendly person. He is a friendly person. គាត់ជាមនុស្សដែលរាក់ទាក់ម្នាក់ 11. He is an unfriendly person. He is an unfriendly person. គាត់ជាមនុស្សដែលមិនរាក់ទាក់ម្នាក់ 12. He is a hostile person. He is a hostile person. គាត់ជាមនុស្សដែលមិនរាក់ទាក់ឬគំរោះគំរើយម្នាក់ 13. He is a snob. He is a snob. គាត់ជាមនុស្សដែលវាយរឹកម្នាក់ 14. He is an affectionate person. He is an affectionate person. គាត់ជាមនុស្សដែលប្រកបដោយសេចក្តីស្រឡាញ់ម្នាក់ 15. He is a warm person. He is a warm person. គាត់ជាមនុស្សដែលប្រកបដោយភាពកក់ក្ដៅម្នាក់ 16. He is a sincere person. He is a sincere person. គាត់ជាមនុស្សដែលស្មោះត្រង់ម្នាក់ 17. He is a liar. He is a liar. គាត់ជាមនុស្សកុហកឬមនុស្សចូលចិត្តនិយាយកុហកម្នាក់ 18. He is a deceitful person. He is a deceitful person. គាត់ជាមនុស្សដែលចូលចិត្តបោកប្រាស់ម្នាក់ 19. He is an authentic person. He is an authentic person. គាត់ជាមនុស្សដែលទៀងត្រង់ពិតប្រាកដហើយមិនក្លែងក្លាយ 20. He is a reliable person. He is a reliable person. គាត់ជាមនុស្សដែលអាចជឿទុកចិត្តឬអាចពឹងពាក់បាន